ថ្ងៃនេះមកសរុបត្រួសត្រាសតាក់ទងជាមួយនឹងរឿងរ៉ាវចំណុចព្រំដែនកម្ពុជាថៃដោយបងប្អូនជនរួមជាតិជ្រាបហើយគឺថ្ងៃទី28ឧសភាពេលព្រឹកនៅខាងកងកម្លាំងប្រដាប់អាវុធរបស់ថៃក៏មានការបាញ់ប្រហារទៅលើកងទ័ពកម្ពុជាដោយមិនទាន់បានត្រៀមខ្លួនអីទាំងអស់ដែលបណ្ដាលឲ្យកងកម្លាំងកម្ពុជារបស់យើងម្នាក់ពលីទៅនៅក្នុងហេតុការណ៍ហ្នឹងដោយថៃអះអាងថាជាការការពារខ្លួនថាពេលហ្នឹងគឺកងកម្លាំងកម្ពុជាបាញ់ប្រហារលើគេមុនព្រោះយើងបំពេញទឹកដីរបស់គេហើយគេក៏បញ្ជូនកម្លាំងទៅដើម្បីសួរប៉ុន្តែយើងហ្នឹងបាញ់ប្រហារលើគេទើបគេបាញ់ដើម្បីការពារខ្លួនអាហ្នឹងគឺហេតុផលរបស់កងកម្លាំងរបស់ថៃនិយាយថាអញ្ចឹងយ៉ាងដែលទឹកដីដែលអះអាងថាយើងបំពេញនេះហ្នឹងគឺយើងឈរជើងនៅនឹងតាំងពីមុនថ្ងៃចុះហត្ថលេខាលើអនុសារណៈយោគយល់គ្នាឆ្នាំ2000ទៅទៀតថ្ងៃទី28 okay មានរឿងប៉ះទង្គិចគ្នាប្រហែលជា5ទៅ10នាទីបន្ទាប់ថ្ងៃទី29មានការជួបរវាងមេកងកម្លាំងកម្ពុជាជាមួយនឹងខាងថៃចាប់ដៃគ្នាចរចាគ្នាក៏សម្រេចបាននៅសេចក្តីព្រមព្រៀងមក4ចំណុចខ្ញុំទៅអានសេចក្តីព្រមព្រៀងទាំង4ចំណុចហ្នឹងពីកម្ពុជាហើយនឹងថៃក៏កម្ពុជាយើងងាយស្រួលអានខ្លីៗអត់រៀបរាប់អីវែងឆ្ងាយទេគឺច្បាស់ច្បាស់លះលះហ្មងប៉ុន្តែពីខាងថៃមកវិញខ្ញុំអានច្រើនដងមែនតើគឺអានដំបូងហ្នឹងគឺយល់ច្រឡំហ្មងកុំថាឡើយខ្ញុំសូម្បីតែប្រជាជនថៃបើខ្លួនឯងឬក៏ប្រជាជនដទៃទៀតមកអានការព្រមព្រៀង4ចំណុចថ្លែងការណ៍របស់កងកម្លាំងប្រដាប់អាវុធថៃក៏អាចនឹងរៀងសើសើបន្តិចដែរចំណុចទី1ដល់ចំណុចទី3មិនខុសគ្នាទេប៉ុន្តែចំណុចទី4ខាងថៃសរសេរហាក់បីដូចជាកម្ពុជាព្រមព្រៀងមួយនឹងការដកថយកម្លាំងប្រហែល400ម៉ែត្រអីមិនមិនគេនិយាយថាអញ្ចឹងណាហ្នឹងតាមព័ត៌មានបន្ថែមប៉ុន្តែសេចក្តីថ្លែងការណ៍ហ្មងអត់សរសេររឿង400ម៉ែត្រហ្នឹងទេប៉ុន្តែសរសេរអាចំណុចទី4ហ្នឹងហាក់បីដូចជាឲ្យគេយល់ច្រឡំថាកម្ពុជាបើយើងព្រមដកថយកម្លាំងចេញពីចំណុចដែលកើតការប៉ះទង្គិចតែអានច្រើនដងបន្តិចបានឃើញថាมันខុសគ្នាទេគ្រាន់តែព្យាយាមប្រើពាក្យធ្វើឲ្យមានការយល់ច្រឡំលក្ខណៈបែបហ្នឹងចំណុចទី4ហ្នឹងគឺមិនខុសគ្នានឹងបែបម៉េចគឺដូចដែលកម្ពុជាអះអាងថាកម្ពុជានឹងមិនដកកងកម្លាំងរបស់ខ្លួនដែលឈរជើងនៅចំណុចដែលកើតហេតុនឹងតាំងពីមុនការចុះហត្ថលេខាអនុសារណៈយោគយល់គ្នាឆ្នាំ2000ទៅទៀតអញ្ចឹងគឺកងកម្លាំងយើងនៅឈរជើងនៅនឹងដដែលហើយក៏មិនមែនឈរដោយគ្មានអាវុធនោះដែរហើយក៏ okay ទៅតាមនឹងប៉ុន្តែសរសេរសេចក្តីព្រមព្រៀងឬសេចក្តីថ្លែងការណ៍នេះធ្វើឲ្យគេយល់ច្រឡំហើយចំណុចទី1ដល់ចំណុចទី3គឺទី1មុនដំបូងក៏សម្ដែងនៅការសោកស្ដាយហើយនឹងសោកសៅតាក់ទងជាមួយនឹងការពលីទៅនៃកងកម្លាំងប្រដាប់អាវុធកម្ពុជារបស់យើងម្នាក់នៅក្នុងការប៉ះទង្គិចហ្នឹងនិយាយគ្នាតាក់ទងមួយនឹងការបន្តការចរចាតាមគ្រប់យន្តការទាំងអស់ដែលកម្ពុជាហើយនិងថៃមានទាំង JBC ទាំង GBC រួមជាមួយអនុសារណៈនៃការយោគយល់ឆ្នាំ2000ចំណុចទី2គឺរក្សាស្ថានភាពដើមហើយនឹងត្រៀមនៅក្នុងការយករឿងរ៉ាវទាំងអស់ហ្នឹងមកដោះស្រាយនៅក្នុងកិច្ចប្រជុំ JBC នៅក្នុងខែមិថុនា2025ចំណុចទី3គឺការស្នើសុំឲ្យមានការគោរពអធិបតេយ្យភាពនិងបូរណភាពទឹកដីរវាងគ្នាទៅវិញទៅមកកុំឲ្យមានការបំពានដូចថ្ងៃទី28ឧសភា2025នឹងទៀតទាំងឡាយទាំងពួងនៃការជួបជុំចរចារវាងកងទ័ពកម្ពុជាមេមេហើយនិងកងទ័ពថៃយើងគិតថា okay ចាំថ្ងៃប្រជុំ JBC និយាយគ្នាតាក់ទងជាមួយនឹងរឿងនឹងលំអិតបន្ថែមទៀតដើម្បីរកចំណុចដែលវាឈ្នះឈ្នះប៉ុន្តែគ្រប់បែបយ៉ាងវាអត់ដូចអីដែលចង់បានវាក្លាយទៅជាភាពក្តៅកគុកជាពិសេសគឺនេះអ្នកជ្រុលនិយមភាគតូចនៅក្នុងបណ្ដាញសង្គមដែលអុចកម្ដៅទាំងនៅខាងប្រទេសថៃក៏ដូចជាកម្ពុជារបស់យើងមិនមានរឿងតដូចមកធ្វើយុទ្ធនាការឈប់ប្រើប្រាស់ផលិតផលថៃអានេះខាងកម្ពុជាតែក៏មិនជាអីអីធ្ងន់ធ្ងរប្រហែលទេប៉ុន្តែខាងថៃនោះដូចព័ត៌មានដែលគេប្រជុំកងកម្លាំងធម្មតាគេប្រជុំថាតើវិធានការបន្តទៀតដែលគេត្រៀមពេលដែលបញ្ហាចំនួនព្រំដែនរវាងកម្ពុជាថៃហ្នឹងចរចាអត់បានឬកំស្របស្រួលអត់ចេញទេសន្តិភាពនៅតែក្តៅកគុកថាតើគួរតែធ្វើមិនតអីមិនតនៅក្នុងហ្នឹងគឺគេមានចំណុចដែលគេនឹងអនុវត្តតច្រើនទៀតសម្រាប់កងកម្លាំងឬក៏ខាងក្រសួងការពារជាតិអីរបស់ប្រទេសថៃហ្នឹងហើយមានមួយហ្នឹងគឺគេនិយាយតាក់ទងជាមួយនឹងរឿងថានឹងត្រៀមដូចគ្នាគឺការបិទច្រកព្រំដែនចំនួន6ហើយនឹងប៉ុស្តិ៍ត្រួតពិនិត្យចំនួន10ទៀតដើម្បីអីដើម្បីការពារព្រោះខ្លាចថាវាមានការប៉ះទង្គិចគ្នាព្រោះកំហឹងរបស់ប្រជាពលរដ្ឋទាំងពីរប្រទេសហ្នឹងបើសិនតែវាស់ទៅតាមស្ថានភាពនៅក្នុងបណ្ដាញសង្គមសម្រាប់អ្នកជ្រុលនិយមមួយចំនួនតូចវាហាក់បីដូចជាខ្លាំងក្លាមែនតើអញ្ចឹងវិធានការបន្តដែលគេនឹងធ្វើបើសិនជាវាមិនមានផលវិជ្ជមានណានៅក្នុងការចរចាអីទេគឺគេត្រៀមគេមានច្រើនចំណុចទៀតប៉ុន្តែត្រង់ចំណុចហ្នឹងព័ត៌មានថៃគ្រប់ប៉ុស្តិ៍ទាំងអស់យកមកនិយាយលក្ខណៈហាក់បីដូចជាជារឿងបែបធំណាស់ត្រូវតែបិទហ្មងអីហ្មងខ្មែរយើងក៏ទៅប្រែព័ត៌មាននឹងដែរត្រូវឲ្យដែលអានចំណងជើងមកចេញមកថាត្រៀមអីអញ្ចឹងណាប៉ុន្តែអារម្មណ៍របស់យើងស្ទើរតែគ្រប់គ្នាជាពិសេស ថៃហ្នឹងគឺហាក់បីដូចជាសមចិត្តណាដោយសារអីវាកាត់ឡើងក្រោយពេលដែលកម្ពុជារបស់យើងមានបងប្អូនណាមិនដឹងទេប៉ុន្តែខ្ញុំឃើញថាมันមានច្រើនទេប្រហែលទេប៉ុន្តែថៃនឹងថៃទៅលេងព័ត៌មានលក្ខណៈមិនអត់លេងលក្ខណៈថា influencer ល្បីល្បីជាច្រើននៅប្រទេសកម្ពុជានាំគ្នាចេញមកធ្វើពហិការឬក៏ធ្វើយុទ្ធនាការមិនដឹងជាអ្នកល្បីកម្រិតណាអីកម្រិតណាខ្ញុំក៏អត់ដឹងហើយដល់ពេលហើយវាក៏មានការតបតវិញរឿងថាអញ្ចឹងបិទព្រំដែននេះគេត្រៀមបិទហើយអញ្ចឹងដល់ពេលខ្មែរយើងមួយចំនួនយកមកធ្វើ content ធ្វើបែបម៉េចថាបងប្អូនខ្មែរអើយប្រញាប់មកវិញមកនេះថ្ងៃនេះគេបិទវត្តនិយាយតាមថងខ្ញុំវាអត់បានអាសរុបអាខ្លីៗនឹងដើម្បីនិយាយប៉ុន្តែមានអីច្រើនដែលមើលហើយវាមានអារម្មណ៍ថាវាទៅហើយក៏គិតថាចង់បកស្រាយវិញថាព័ត៌មាននឹងគឺវាមិនមែនអញ្ចឹងទេណាវាអញ្ចេះទេណាប៉ុន្តែជឿអត់អាពេលដែលគេបំផុសបំផុលបំភ័យបងប្អូនបើយើងមើលច្រើនណាស់ share ច្រើនណាស់តែទៅមានអ្នកបកស្រាយមិនសូវមានអ្នកគេខ្វល់ខ្វាយទេជាមួយនឹងការបកស្រាយថាកាប់ពិតវាមិនម៉េចខ្ញុំក៏អឺធម្មតាធម្មតាដូចឲ្យការសំខាន់លើខ្លួនឯងពេកក៏ប៉ិតរឿងហ្នឹងខ្ញុំអត់និយាយក៏មានអ្នកផ្សេងនិយាយដែរត្រូវអត់ខ្ញុំឃើញមានបងបងមកយើងគាត់ចេញមកនិយាយថាគេមិនទាន់បានបិទទេគេគ្រាន់តែត្រៀមទេវាអញ្ចេះអញ្ចេះតែអត់សូវមានអ្នកមើលតែនាំគ្នាបំផុសបំផុលអារម្មណ៍បែបអើបិទទៅអញ្ចឹងអ្នកខាតអញ្ចឹងអ្នកខាតចឹងវាតែវាយកមែនតើនៅខាតទាំងសងខាងប៉ុន្តែអ្នកណាខាតច្រើនជាងអ្នកណាខាតតិចជាងអាហ្នឹងក៏យើងមើលអំពីជញ្ជីងពាណិជ្ជកម្មរវាងកម្ពុជាហើយថៃថៃគឺច្រើនជាងយើងបើសិនតែមានការបិទមែនឯមែនវាប៉ះពាល់ទាំងសងខាងប៉ុន្តែប៉ះពាល់ឯនឹងខាងថៃច្រើនជាងអីចឹងតែអាការបិទហ្នឹងគឺមិនមែនចេតនានៅក្នុងការដែលគេប្រកាសបិទបិទលែងឲ្យចេញចូលអញ្ចេះឬក៏លែងឲ្យមានការដឹកតំណែងអញ្ចេះដឹកតំណែងចុះគឺចេតនានៅក្នុងការគេត្រៀមនៅក្នុងការបិទគឺខ្លាចថាវាមានការប៉ះទង្គិចគ្នារវាងប្រជាជនប៉ុន្តែអ្នកជ្រុលនិយមមួយចំនួនតូចហ្នឹងយកមកនិយាយបំបែកខ្នែងវាចេញមកលក្ខណៈបែបហ្នឹងទីបំផុតខាងសម្ដេចនាយករដ្ឋមន្ត្រីកម្ពុជាបានផុសកាលពីថ្ងៃទី2មិថុនាថានឹងឯងដោយសារតែបញ្ហារវាងព្រំដែនកម្ពុជាថៃវាឈានចូលដល់ភាពក្តៅកគុកលក្ខណៈនឹងដោយក្រមជ្រុលនិយមមួយចំនួនតូចនៅក្នុងបណ្ដាញសង្គមនាយករដ្ឋមន្ត្រីក៏សម្រេចថាកុំឲ្យញញៃអីវែងឆ្ងាយដដែលដដែលអីហុចផលឲ្យមានការប៉ះទង្គិចគ្នារវាងកម្ពុជានិងថៃវែងឆ្ងាយបន្តទៀតស្មុគស្មាញញញៃរៀបចំសំណុំឯកសារបញ្ជូនរឿងប្រាសាទតាមាន់ធំប្រាសាទតាមាន់តូចប្រាសាទតាក្របីតំបន់មុំ3ដាក់ពាក្យប្តឹងទៅតុលាការយុត្តិធម៌អន្តរជាតិហ្មងដើម្បីរកយុត្តិធម៌ឲ្យកម្ពុជាតាក់ទងជាមួយនឹងរឿងហ្នឹងហើយនឹងមានការកំណត់ការប្រជុំ JBC បានលឿនបំផុតដែលពេលហ្នឹងចេញមកគឺថ្ងៃទី14មិថុនានោះការប្រជុំមុនដំបូងថានឹងយករឿងរ៉ាវនៃប្រាសាទតាមាន់ធំប្រាសាទតាមាន់តូចប្រាសាទតាក្របីហើយនឹងតំបន់មុំ3ហ្នឹងចូលនៅក្នុងកិច្ចប្រជុំនឹងដែរដំបូងណាដំបូងស្នើទៅខាងថៃឲ្យថៃមកចូលរួមឡើងទៅរកយុត្តិធម៌ប្រឈមមុខគ្នានៅចំពោះមុខច្បាប់នៅតុលាការយុត្តិធម៌អន្តរជាតិហ្មងបន្ទាប់ពីសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតបានផុសខាងថៃក៏មានការឆ្លើយតបព័ត៌មានគេក៏ចេញមកប្រងព្រាតបែបហ្នឹងរដ្ឋមន្ត្រីក្រសួងការពារជាតិរបស់ប្រទេសថៃបានតបថាថៃបដិសេធយុទ្ធធិការរបស់តុលាការយុត្តិធម៌អន្តរជាតិបានន័យថាអត់គោរពអីការកាត់ក្តីអីផ្សេងផ្សេងរបស់ខាងតុលាការយុត្តិធម៌អន្តរជាតិទេបើសិនយើងចង់ទៅទៅម្នាក់ឯងទៅគេគេអត់គោរពតុលាការអន្តរជាតិ ICJ បន្តមកទៀតកាលពីថ្ងៃ4នឹងដដែលទោះបីជាមានសេចក្តីថ្លែងការណ៍របស់រដ្ឋមន្ត្រីក្រសួងការពារជាតិរបស់ប្រទេសថៃក៏ដោយកម្ពុជាក៏នៅតែបន្តគោលជំហរនៅក្នុងការយករឿងរ៉ាវនៃប្រាសាទតាមាន់ធំប្រាសាទតាមាន់តូចប្រាសាទតាក្របីហើយនិងតំបន់មុំ3ទៅខាងតុលាការអន្តរជាតិដដែលនឹងឯងកាលពីថ្ងៃទី4យើងឃើញសេចក្តីថ្លែងការណ៍របស់រាជរដ្ឋាភិបាលកម្ពុជាទាំងអស់គ្នាខ្ញុំសង្ខេបនៅសេចក្តីថ្លែងការណ៍របស់រដ្ឋាភិបាលកម្ពុជាតាក់ទងជាមួយនឹងរឿងហ្នឹងគឺការប្រជុំ JBC ដែលនឹងចាត់តាំងឡើងថ្ងៃទី14ខែមិថុនានេះនឹងមិនមានការលើកយករឿងប្រាសាទតាមាន់ធំប្រាសាទតាមាន់តូចប្រាសាទតាក្របីតំបន់មុំ3យកមកជជែកចរចាអីទៀតទេព្រោះបានរៀបចំឯកសារបញ្ជូនទៅដាក់ពាក្យប្តឹងនៅខាងតុលាការអន្តរជាតិ ICJ រួចរាល់ហើយ JBC គឺនៅតែប្រជុំដដែលប៉ុន្តែរឿងប្រាសាទតាមាន់ធំប្រាសាទតាមាន់តូចប្រាសាទតាក្របីហើយនិងតំបន់មុំ3មិនមានការយកមកប្រជុំចរចាអីទៀតទេនៅក្នុងហ្នឹងនៅក្នុងសេចក្តីថ្លែងការណ៍កថាខណ្ឌ2ចុងក្រោយនេះគឺបញ្ជាក់រឿងរ៉ាវពាក់ព័ន្ធមួយនឹងកម្ពុជាថៃគឺកម្ពុជាសង្ឃឹមថាប្រទេសថៃនឹងសហការបញ្ជូនសំណុំរឿងនេះទៅតុលាការ ICJ នៅក្នុងស្មារតីយុត្តិធម៌ការកសាងទំនុកចិត្តមិត្តភាពយូរអង្វែងនិងភាពជាអ្នកចិត្តខាងល្អកម្ពុជាបានត្រៀមខ្លួនបន្តកិច្ចដំណើរការនេះដោយឯករាជ្យម្ចាស់ការក្នុងករណីដែលមិនមានកិច្ចសហការណាមួយរាជរដ្ឋាភិបាលកម្ពុជាសូមអំពាវនាវដល់ប្រជាពលរដ្ឋខ្មែរទាំងអស់ពិនិត្យដំណើរការនៃការស្វែងរកដំណោះស្រាយបញ្ហានេះដោយស្ងប់ស្ងាត់អត់ធ្មត់និងសូមកុំធ្វើឲ្យបញ្ហានេះក្លាយទៅជាបញ្ហានៃអារម្មណ៍ជាតិសាសន៍ ឬជាតិនិយមជ្រុលកម្ពុជាសូមគូសបញ្ជាក់ចំពោះសារសំខាន់នៃការរក្សាទំនាក់ទំនងជាប្រក្រតីជាមួយប្រទេសថៃជាពិសេសក្នុងវិស័យពាណិជ្ជកម្មទេសចរណ៍និងកិច្ចសហប្រតិបត្តិការទូលំទូលាយលើវិស័យផ្សេងផ្សេងទៀតដើម្បីផលប្រយោជន៍ទៅវិញទៅមកសម្រាប់ប្រជាជនរបស់យើងទាំងពីរចំណុចដែលនិយាយថាកម្ពុជាសង្ឃឹមថាប្រទេសថៃនឹងសហការបញ្ជូនសំណុំរឿងនេះទៅតុលាការ ICJ ក្នុងស្មារតីយុត្តិធម៌ការកសាងទំនុកចិត្តមិត្តភាពយូរអង្វែងនិងភាពជាអ្នកចិត្តខាងល្អយើងត្រូវបានបដិសេធពីរដ្ឋាភិបាលរបស់ប្រទេសថៃក្រោយពីមានការថ្លែងការណ៍ប្រមាណម៉ោងពីសំណាក់រាជរដ្ឋាភិបាលកម្ពុជា ខាងថៃក៏មានការឆ្លើយតបនាយករដ្ឋមន្ត្រីរបស់ប្រទេសថៃអេងស៊ីនវត្ត្រាហ្នឹងគាត់បាននិយាយមិនខុសអីពីរដ្ឋមន្ត្រីក្រសួងការពារជាតិរបស់ប្រទេសថៃចេញមកទេបដិសេធយុត្តិធិការរបស់តុលាការយុត្តិធម៌អន្តរជាតិនាយករដ្ឋមន្ត្រីរបស់ប្រទេសថៃអះអាងថាប្រទេសថៃបានបដិសេធ ICJ អញ្ចឹងជាមួយនឹងរឿងថាស្នើឬក៏សុំឲ្យបញ្ជូនសំណុំរឿងហ្នឹងទៅកាត់ក្តីអីនៅខាង ICJ ខាងថៃគេប្រាប់ថាគេអត់ទទួលយកការកាត់ក្តីហ្នឹងទេគេប្រាប់ថាគេអត់ទទួលយកការកាត់ក្តីហ្នឹងតាំងពីឆ្នាំ2503ហ្នឹងគឺគ្រិស្តសករាជ1960មកម្លេះអត់មានរឿងអីប្លែកទេព្រោះប្រទេសថៃបដិសេធតុលាការយុត្តិធម៌អន្តរជាតិមកតាំងពីណាតាំងពីណីមកថាឆ្នាំ1960ទៅបដិសេធណាប៉ុន្តែមុនឆ្នាំ1959ដែលកម្ពុជាបានធ្វើការដាក់ពាក្យបណ្ដឹងទៅកាន់តុលាការអន្តរជាតិតាក់ទងជាមួយនឹងរឿងប្រាសាទព្រះវិហារនៅក្នុងឆ្នាំ1954ថៃលួចមកគ្រប់គ្រងប្រាសាទព្រះវិហារហើយបន្ទាប់មកខាងកម្ពុជាយើងក្រោយឯករាជ្យជាតិអីឆ្នាំ1953យើងឯករាជ្យជាតិហើយហ្នឹងខាងកម្ពុជាព្យាយាមចរចាតាក់ទងជាមួយនឹងរឿងហ្នឹងចរចាយ៉ាងណាថៃអត់ព្រមចេញទីបំផុតកម្ពុជាដាក់ពាក្យបណ្ដឹងទៅតុលាការអន្តរជាតិ ICJ នៅក្នុងឆ្នាំ1959ហើយក៏មានការកាត់ក្តីឲ្យកម្ពុជាឈ្នះនៅក្នុងឆ្នាំ1962ទៅអត់នៅក្នុងអំឡុងពេលហ្នឹងខាងថៃក៏មានការបដិសេធដែរទាំងដែលខ្លួនប្រកាសរួចរាល់ហើយមុនហ្នឹងថាទទួលយកតែដល់ពេលស្រាប់តែមានការកាត់ក្តីបដិសេធអញ្ចឹងវាអត់ចម្លែកទេដែលមកដល់ពេលនេះខាងថៃបដិសេធឬក៏និយាយងាយៗដូចបងប្អូនបើយើងនិយាយអញ្ចឹងណាបើសិនជាត្រឹមត្រូវមែនខ្លាចអីជាមួយនឹងការទៅហៅច្បាប់ឲ្យគេកាត់ក្តីអញ្ចឹងថៃបដិសេធហើយអត់បានទៅចូលរួមអីណាយកសំណុំរឿងអីទៅចូលរួមជាមួយនឹងកម្ពុជាបើយើងប្តឹងទៅកាន់ ICJ នោះទេដោយប្រទេសថៃនេះគាត់បញ្ជាក់បន្ថែមទៀតណានាយករដ្ឋមន្ត្រីហ្នឹងថាសូមបញ្ជាក់ថាបញ្ហាដែលបានកើតឡើងគួរតែដោះស្រាយតែនៅតំបន់ដែលមានចំនួនប៉ុណ្ណោះមិនគួរពង្រិចបញ្ហាបន្ថែមទៀតនោះទេមិនមែនតែនាយករដ្ឋមន្ត្រីរបស់ប្រទេសថៃដែលនិយាយអញ្ចឹងប្រជាពលរដ្ឋរបស់ប្រទេសថៃក៏និយាយអញ្ចឹងដូចគ្នាឬក៏មន្ត្រីធំធំមួយចំនួនដែលនិយាយចឹងថាកម្ពុជាហេតុអីក៏បង្វែររឿងចឹងរឿងដែលមានបញ្ហាគឺរឿងនេះអត់បង្វែររឿងទេព្រោះវាមានរឿងរ៉ាវដែលកើតការប៉ះទង្គិចគ្នាឬក៏បញ្ហាអត់ឈប់អត់ឈរនៅត្រង់ចំណុចហ្នឹងមករហូតហ្នឹងរឿងត្រឹមថ្ងៃហ្នឹងគឺ slash ត្រឹមហ្នឹងចាប់ត្រឹមហ្នឹងកំលេចថាកម្ពុជាក៏ត្រៀមខ្លួននៅរួចជាស្រេចនាយករដ្ឋមន្ត្រីបានបញ្ជាក់នៅក្នុងសេចក្តីថ្លែងការណ៍រួចរាល់ហើយអំពីរឿងថាបើសិនជាថៃអត់ចូលរួមនៅក្នុងការបញ្ជូនសំណុំរឿងទៅកាន់តុលាការ ICJ ទេកម្ពុជាត្រៀមខ្លួនបន្តកិច្ចដំណើរការនេះដោយឯករាជ្យម្ចាស់ការក្នុងករណីដែលអត់មានការសហការនឹងឯងអញ្ចឹងយើងក៏អាចនឹងទៅលក្ខណៈឯកតោភាគីតែថៃនាយករដ្ឋមន្ត្រីថៃផុសនឹងគឺលក្ខណៈបែបស្នើសូមឲ្យមានការចរចាលក្ខណៈទ្វេភាគីចរចាទ្វេភាគីអីបើសុំទោសអត់ឃើញមានសមត្ថភាពនៅក្នុងការចាត់ការអីឲ្យវាបានពេញលេញផងទៀតខ្វះខាតផងយ៉ាងណាបងប្អូនយើងអាចចូលរួម comment ខាងក្រោមបន្ថែមទៀតបាទជួបគ្នាវីដេអូក្រោយជម្រាបលា។